ជំរាបសួរបង ចាមានសួរបង បងមានឈ្មោះអីដែរបង ខ្ញុំឈ្មោះណាងបង បងណាងបងណា ចា ទីតាំងបងស្ថិតនៅក្នុងភូមិឃុំអីដែរបង ខ្ញុំនៅផ្សារតាពាំងដើកភូមិស្ទឹងឃុំអូសារាយស្រុកត្រាំកក់ខេត្តតាកែវ ខេត្តតាកែវបងណា ចា អមុនប្រើប្រាស់ផលិតផលធម្មជាតិណាកូស៊ីបងមានការធ្វើទុកបែបម៉េចដែរបង ខ្ញុំដូសសាច់ច្រមុះរយៈពេល4 5ឆ្នាំហើយបងអាការៈដូចជាឈឺក្បាលតឹងច្រមុះច្វាំងភ្នែកហើយសម្រានមលក់យប់ឡើងដេកចេះតែតឹងច្រមុះដកហើមមករួចតែពេលខ្ញុំបានប្រើប្រាស់ផលិតផលនេះហើយខ្ញុំដេកលក់ស្រួលដកហើមស្រួលហើយបាត់ឈឺក្បាលរ៉ាំរ៉ៃអញ្ចឹងបង បាទបាទហើយ ចា ការធ្វើទុកធ្វើទុកអីខ្លះបង ធ្វើទុកធ្វើឲ្យយើងឈឺក្បាលប្រចាំរាល់ថ្ងៃដកហើមតឹងតឹងដេកមិនលក់ដល់កាយខ្នើយ2 2 ដាក់ខ្នើយបានដេកលក់បងណា ចាបត់ខ្នើយដងហើមមករួច តែដងដកដង្ហើមតាមមាត់ទេ ដងហើមតាមមាត់ ដល់តាមមាត់ តែពេលយើងបានប្រើថ្នាំហ្នឹងហើយយើងដកហើមធូរធម្មតា បាទ ចា បងដុសសាច់ច្រមុះហ្នឹងដុសធំអីបង ដុសធំប៉ុណ្ណេះប៉ុនកូនដៃនេះ ដុសទាំងសងខាងឬមួយខាង ដុសតែមកមហៀងឯង ដុសតែមួយខាងទេបងណា ឥឡូវវាយ៉ាងស្វិតហើយខ្ញុំប្រើទៅអស់មកប៉ុងក៏តាន់អស់ហើយ ការធ្វើទុកពិបាកសពបែបយ៉ាងក្នុងការអឺប្រកបមុខរបរអីផ្សេងផ្សេងៗបងណា ពិបាកបងពិបាកដងហើមពិបាកនិយាយយើងហូបអីតិចតួចក៏ពិបាក បងមានក្លិនស្អុយទេបង វាយើងដងហើមទៅរៀងធំក្លិនស្អុយដែរបង បាទបាទ ចា បញ្ហាអំពងកឈឺទេបងអ៊ូលហ៎ រៀងច្អកច្អក បាទ ចា មានលមាស់ភ្នែកលមាស់ច្រមុះមានកំហាករលាក ធំក្លិនម្រេចអីទំលន់ឈួលអីកណ្ដាលហូត ឥឡូវក្រោយពីប្រើបានធូរបង ចា បាទអាការៈទាំងអស់ហ្នឹងបាត់អស់ហើយ បាត់នៅវាវាទៅអស់យើងទៅបាត់50% 70%ព្រោះយើងទៅប្រើបានតាន់អស់មកកំប៉ុងបងបង បាទ ចា បងប្រើហ្នឹងប្រហែលថ្ងៃបាននឹងថាធូរបង 5 5ថ្ងៃ ចា 5ថ្ងៃដឹងថាធូរហ្មង ចាតែ5ថ្ងៃដឹងរៀងប្លែកដឹងហើមស្រួលមិនមែនលក់ស្រួលបាត់กระដាស់បាត់តឹងច្រមុះបាត់ហាយភ្នែកទៀតទៅអស់មកកំប៉ុង អស់មកកំប៉ុង ចា ហើយអស់មកកំប៉ុងបានធូរបានជាច្រើន ចា បងជួយរៀបរាប់ភាសាទៀតណាបងបានធូរបានជាលើយខ្លះ ទាបាត់រៀងបាត់តឹងច្រមុះបាត់ឈឺក្បាលបាត់លមាស់ភ្នែកហើយអន់กระដាស់បង បាទ ចា ការហូបចុកដេកអីស្រួលវិញទាំងអស់ហើយ ចាដេកស្រួលវិញហើយព្រោះយើងយប់ឡើងធ្លាប់តែដងហើមពិបាកឥឡូវដងហើមដេកលក់ដេកលក់ស្រួលធម្មតាបងខ្ញុំហូបប្រហុកអីបានទៀតអត់អីទេ បានវិញហើយ ក៏បានដែរបងលេងធ្វើទុកហើយតែថាបើនេះខ្ញុំថែមពីរប្រអប់ទៀត អញ្ចឹងហ៎ កំងថែមពីរទៀតបង បាទ ចា ពេលបងបានប្រើបានធូរបានជាអញ្ចឹងបងសប្បាយចិត្តទេ សប្បាយចិត្តពុំណែនាំឲ្យអ្នកសាគេជួយប្រើដែរនោះ អូបងនៅផ្សារផ្ទាំងដើងហ្នឹងបងណា ហ្នឹងហ្នឹង បាទបងមុខរបរលក់អីដែរបង ខ្ញុំលក់សាច់ជ្រូកលក់សាច់មាន់ លក់យូរនៅបង លក់5ឆ្នាំហើយបង ហើយអាការៈលាក់ស៊ីដុសសាច់ច្រមុះប៉ុន្មានឆ្នាំហើយ 4ធ្លាប់ទិញប៉ុនគេដែរតែបង អូបងធ្លាប់ប្រើប្រាស់ផលិតផលផ្សេងដែរអត់ត្រូវ ប្រើអស់2ឈុតហើយអត់អន់ខ្ញុំជប់ប្រើទៅគេយកមកលក់ក្នុងសាពាំងដើមព្រោះខ្ញុំឃើញអូបច្បុកក៏ឃើញគេអាការៈដូចខ្ញុំអញ្ចឹងណា បាទ អញ្ចឹងខ្ញុំកំងតាមអនឡាញ បាទបាទ ហើយសាកទៅសាកមកកំប៉ុងសិនទៅ បងជាចុងក្រោយបងមានពាក្យពេចន៍អីចែកម្លែកជូនពុកម៉ែបងប្អូនទាំងអស់ទូទាំងប្រទេសហ្នឹងដែលកំពុងតាមដានផលិតផលធម្មជាតិណាកូស៊ីឲ្យគាត់ងាកមកប្រើសាកល្បងប្រើប្រាស់នៅផលិតផលធម្មជាតិណាកូស៊ីបានធូរបានជាដូចបង ចាជាចុងក្រោយខ្ញុំសូមផ្ដាំផ្ញើទៅប្រជាពលរដ្ឋទាំងអស់បើមានអាការៈដូចជាដុសសាច់ច្រមុះអាការៈដូចខ្ញុំមកប្រើផលិតផលណាកូស៊ីទាំងអស់គ្នាជាមួយខ្ញុំមកព្រោះខ្ញុំតំប្រើបានមកកំប៉ុងខ្ញុំជាហើយអញ្ចឹងខ្ញុំប្រាប់បងប្អូនទាំងអស់ឲ្យជួយប្រើទាំងអស់គ្នា បាទបាទបងបានធូរជាជាក់ស្ដែងបងណា ចាចា70% ការបកស្រាយមកបងថាបានធូរបានជាពិតប្រកបបងណា ចាពិតគាត់បង មិនខាងក្រុមហ៊ុនបង្ខំឲ្យបងនិយាយទេបងណា អត់ទេខ្ញុំប្រើខ្លួនឯងមកខ្ញុំកំងខ្លួនឯង បាទបងបាទ ចា អរគុណច្រើនបងសម្រាប់ ចា ការចែកម្លែកជូនពុកម៉ែបងប្អូនណាបង